តារាចម្រៀងប្រុសដ៏ល្បីគឺលោកណុបបាយ៉ារិទ្ធសម្រេចចិត្តបួសមុខភ្លើងសងគុណជីដូនមរណកាលពីម្សិលមិញនេះគឺជារឿងដ៏ក្រៀមក្រំមួយសម្រាប់ក្រុមគ្រួសាររបស់តារាចម្រៀងដ៏ល្បីចាស់គឺលោកណុបបាយ៉ារិទ្ធដែលកាលពីម្សិលមិញនេះផងដែរចាស់លោកបានបង្ហោះនៅសារបួងសួងរៀបរាប់ដោយសម្ដែងព្រួយបារម្ភចំពោះសុខភាពជីដូនថាសូមវត្ថុស័ក្តិសិទ្ធិជួយបីបាច់ថែរក្សាជីដូនរបស់ខ្ញុំឲ្យឆ្លងផុតគ្រោះថ្នាក់ផងទាំងពួងមានកម្លាំងមាំមួនមានសុខភាពល្អមានអាយុវែងបន្តទៀតស្រាប់តែតារាចម្រៀងរូបនេះបានបដូរនៅរូបភាព profile របស់ខ្លួនដាក់រូបភាពខ្មៅដើម្បីកាន់នៅមរណៈតោកដល់ដែលរូបភាពនេះបានភ្ជាប់ដោយអក្សរបង្ហាញភាពក្រៀមក្រំសោកសៅនិងការបាត់បង់ឃ្លាតពីជីដូនដោយប្រកាសនៅដំណឹងមរណៈទុកថាខ្ញុំកាន់ទុកជ័យលោកណុបបញ្ញរិទ្ធក៏បានបញ្ជាក់ទៅលើរូបភាពនេះផងដែរថាលោកយាយរបស់ខ្ញុំបានធ្វើមរណកាលហើយក្នុងជំនមាយុ97ឆ្នាំជាមួយគ្នានេះដែរនៅក្រោមដំណឹងសោកសង្រេងបង្ហាញនៅមរណៈទុករបស់ជីដូនម្ចាស់បាត់មួយនាទីមួយជីវិតនេះគេក៏ឃើញមានអ្នកលេងបណ្ដាញសង្គមនិងអ្នកសិល្បៈប្រុសស្រីជាច្រើនបានផ្ញើសារចូលរួមរំលែកទុកជាហោហែផងដែរយ៉ាងណាក្ដីមកដល់ព្រឹកថ្ងៃ13វិច្ឆិកានេះគេក៏ឃើញគណនី Facebook របស់តារាចម្រៀងហងមាសបង្ហាញនៅសំណេររំលែកប្រែភេទបព្វជិតទៅអ្នកបួសថាអាត្មាសូមថ្លែងអំណរគុណដល់ញោមបងញោមប្អូនទាំងអស់ដែលបានចូលរួមរំលែកទុក្ខដល់វិញ្ញាណខន្ធលោកជ័យរបស់អាត្មាសូមបងប្អូនសុខសប្បាយគ្រប់គ្រប់គ្នាជួបតែសេចក្តីសុខនិងសូមការអធិស្ឋានទុកជាមុនដល់មិនបានឆ្លើយតបជាមួយបងប្អូនគ្រប់គ្នាដោយសារអាត្មាមានធុរៈត្រូវបំពេញក្នុងកិច្ចការជូនដំណើរជីដូនជាលើកចុងក្រោយក្រោយធ្វើការបញ្ជាក់គេពុំទាន់ដឹងថាការសាងផ្នួសបួសមុខភ្លើងរបស់ព្រះតេជគុណនៅបាយរិទ្ធនេះគឺធ្វើឡើងរយៈពេលប្រមាណថ្ងៃឡើយចាអញ្ចឹងគឺបានคลายទៅជាព្រះតេជគុណនៅបាយរិទ្ធហើយចាហើយកាលពីចាមួយឆ្នាំមុនចាញោមស្រីក៏ធ្លាប់បានបង្ហោះដែរតកតងទៅនឹងចាការសរសើរចំពោះកូនប្រុសម្នាក់នេះចាដែរជាកូនដ៏កតញ្ញូដឹងគុណឪពុកម្ដាយនិងខិតខំប្រឹងប្រែងលះបង់ជាច្រើនដើម្បីក្រុមគ្រួសារអញ្ចឹងឥឡូវនេះដែរឃើញថាដើម្បីចាជាការចូលរួមចាមរណៈទុករបស់ជីដូនខ្លួននឹងក៏បានសាងភ្នួសចាបួសចាអញ្ចឹងយើងមិនតន់ដឹងថាតើព្រះតេជគុណនឹងបួសចាប៉ុន្មានថ្ងៃនោះឡើយចាសម្រាប់ការកាន់ទុកដល់ជីដូនដែលមរណកាលទៅនេះចាអញ្ចឹងយើងបន្តជាមួយនឹងព័ត៌មានមួយទៀតចាសម្រាប់ព័ត៌មាននេះដែរគឺដាក់ចំណងជើងថាអិនសធាផ្ទុះសសើរពេញពេញមាត់ចំពោះទឹកចិត្តសង្គ្រោះអ្នកលក់អនឡាញម្នាក់ចំពោះក្មេងប្រណាំងកង់ដល់កំសត់កាលពីម្សិលមិញនេះផងដែរចាអ្នកលក់អនឡាញល្បីខាងជួយសង្គ្រោះជនជួបទុក្ខលំបាកគឺចាអ្នកស្រីត្រីដាណាបានធ្វើឲ្យចាបណ្ដាញសង្គម Facebook មានការពេញចិត្តពេញខ្លើមនិងបានធ្វើការ Share ជាប្រងព្រាតផងដែរនៅក្នុងនោះក៏មានតារាសិល្បៈយើងចាល្បីមួយរូបគឺតារាសម្ដែងលោកអិនសុធាក៏បានចូលរួមចាសរសើរទៅដល់ទឹកចិត្តរបស់លោកស្រីផងដែរលោកស្រីត្រីដាណាដែលជាម្ចាស់ហាងពេជ្រក៏ដូចជាអ្នកលក់អនឡាញដ៏ល្បីបានធ្វើនៅទង្វើសុបរសធម៌ចេញពីចិត្តស្មោះសរបន្តទៀតហើយដែលបានសម្រេចការសង់ផ្ទះថ្មីតាមបំណងក្មេងប្រុសកំសត់ដែលមានឈ្មោះថាពេជ្រធេរាដែលយកកង់កញ្ចាស់តម្លៃ20,000រៀលប្រឹងធាក់ទាំងគ្មានស្បែកជើងចូលរួមក្នុងការប្រកួតកង់ភ្នំឆ្នាំ2020នៅទីលានទួលម៉ូតូហោះព្រែកលៀបនិងបានឧបត្ថម្ភដល់ក្មេងពីរនាក់ទៀតដោយប្រគល់កង់តម្លៃជាង400ដុល្លារនិងមួកម្នាក់មួយរួមនឹងទឹកប្រាក់ចំនួន1លានរៀលផងដែរយ៉ាងណាក្តីទង្វើសប្បុរសធម៌ប្រៀបដូចប្រោះព្រំជីវិតអ្នកជួបទុក្ខលំបាកនេះទទួលបានការកោតសរសើរជាហូរហែពីសំណាក់អ្នកលេងបណ្ដាញសង្គមជាមួយគ្នានោះដែរក្រោមសកម្មភាពដ៏ល្អប្រពៃនេះគេក៏ឃើញតារាសម្ដែងរៀងសង្ហាលោកអិនសុធាបានចូលរួមបញ្ចេញនៅមតិស្ញើសរសើរជាពន់ពេកនៅទឹកចិត្តសង្គ្រោះដ៏ស្មោះត្រង់នេះថែមទាំងភ្ជាប់នៅការជូនពរដល់អ្នកស្រីត្រីដាណានិងក្រុមគ្រួសារថាខ្ញុំសូមគោរពនិងកោតសរសើរអ្នកស្រីត្រីដាណាចំពោះទឹកចិត្ត
របស់អ្នកស្រីជាពិសេសជួយដល់អ្នកដែលក្រីក្រពិតប្រាកដសូមទេវតាតាមថែរក្សាអ្នកស្រីនិងក្រុមគ្រួសារទាំងអស់ជួបតែពរ4ប្រការរំលឹកមកវិញបន្តិចតកតងទៅនឹងចាប្អូនប្រុសដ៏កំសត់ដែលប្រឹងធាក់កង់ចាកញ្ចាស់របស់ខ្លួនចូលរួមនៅក្នុងការប្រកួតប្រណាំងកងចាគឺធ្វើឲ្យចានិលីបណ្ដាញសង្គមមិនថាតែក្នុងស្រុកឬក៏ក្រៅស្រុកនោះទេកំពុងតែមានចាការរំជួលចិត្តជាខ្លាំងចាទៅលើទឹកចិត្តលះបង់របស់ប្អូនដើម្បីបានថវិកាយកមកព្យាបាលអ្នកម្ដាយដែលកំពុងតែមានជំងឺចឹងដូច្នេះហើយគឺបានធ្វើឲ្យចាបងប្អូនយើងមួយចំនួនដែលគាត់បានឃើញហើយក៏មានជាធនធានជួយឧបត្ថម្ភទៅដល់ក្មេងប្រុសចាតែងជីកងជូនហើយជូនថាវិការសម្រាប់នាងត្រីដានានេះគឺគាត់បានសួរថាចង់បានអីចឹងប្អូននឹងគឺឆ្លើយថាមិនចង់បានអីទេចង់បានតែផ្ទះមួយសមរម្យឲ្យចាឪពុកម្ដាយសម្រាប់ឲ្យបានស្រួលនឹងគេព្រោះថាផ្ទះរបស់គាត់នឹងមើលទៅគឺវាចាស់ទ្រុឌទ្រោមចាស់បំណះតពេញនឹងហើយភ្លៀងធ្លាក់មកគឺពិបាកក្នុងការសម្រាប់សម្រានមែនទែនដូច្នេះហើយបំពេញតាមសំណូមពរចានាងស្រីត្រីដានាក៏បាននឹងធ្វើផ្ទះជូនប្អូនប្រុសទៅតាមសំណូមពរតែម្ដងចានេះគឺជាសំណាងមួយផងដែលចាសម្រាប់ប្អូនប្រុសចាក៏សូមអបអរសាទរនិងអរគុណចំពោះម្ចាស់អំណោយអ្នកឧបត្ថម្ភទាំងអស់ចាក៏ដូចជាអ្នកនាងត្រីដានា